조금만 기다려 달라고 부탁합니다 សូមអ្នករងចាំបន្តិចទៀតបាទឬក៏សូមអ្នករងចាំបន្តិច 자리 좀 바꿔 달라고 부탁합니다 សូមអ្នកដូរកន្លែងបន្តិចឬក៏សូមជួយដូរកន្លែងបន្តិចបាទ 자리 នេះកន្លែងជំរាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់វគ្គសន្ទនាភាសាកូរ៉េប្រចាំថ្ងៃភាគទី25បាទហើយមេរៀននេះយើងតពីវគ្គមុនបងប្អូនអរគ្នា 부탁 បាទ 부탁 ការស្នើសុំឬក៏ស្នើសុំOK ហើយប្រយោគរបស់យើងមាន5ប្រយោគដដែលបងប្អូនអរគ្នាអញ្ចឹងយើងមកមើលប្រយោគទី1 문을 닫아 달라고 부탁했어요. 문을 닫아 달라고 부탁했어요. បាទខ្ញុំបានស្នើសុំឬក៏ខ្ញុំបានសុំឲ្យបិទទ្វារបាទខ្ញុំសុំឲ្យបិទទ្វារ OK 문을 닫아 달라고 부탁했어요 បាទអញ្ចឹង 달라고 បងប្អូនទាំងអស់គ្នាដឹងហើយយើងវគ្គមុនយើងរៀនហើយ 달라고 ស្នើសុំឲ្យអ្នកដទៃធ្វើអ្វីមួយហើយ 부탁하다 នេះស្នើសុំបាទអញ្ចឹង 달라고 부탁하다 នេះគឺស្នើសុំដដែលបងប្អូនអរគ្នាបាទអញ្ចឹងយើងមកមើលប្រយោគទី2បងប្អូនអរគ្នា 조금만 기다려 달라고 부탁합니다. 조금만 기다려 달라고 부탁합니다 បាទខ្ញុំសូមឲ្យអ្នករងចាំតែបន្តិចទៀតទេបាទ 조금만 조금만 នេះបន្តិចខ្ញុំសូមឲ្យអ្នករងចាំបន្តិច OK អញ្ចឹងយើងមកមើលប្រយោគទី3 자리 좀 바꿔 달라고 부탁합니다. 자리 좀 바꿔 달라고 부탁합니다. ខ្ញុំស្នើសុំអ្នកឲ្យជួយដូរកន្លែងបន្តិចបាទអឺ 자리 좀 바꿔 នេះដូរកន្លែងបន្តិចអញ្ចឹងបានន័យថាសូមអ្នកជួយបាទជួយដូរឬក៏ដូរកន្លែងបន្តិច 자리 좀 바꿔 달라고 부탁합니다. OK អញ្ចឹងយើងមកមើលប្រយោគទី4បងប្អូនអរគ្នា 아이를 잘 돌봐 달라고 부탁했어요. 아이를 잘 돌봐 បាទ 돌봐 នេះមើលថែ 달라고 ស្នើសុំឲ្យ 부탁했어요 បាទបានសុំអញ្ចឹងខ្ញុំបានសុំឲ្យជួយមើលថែក្មេងឲ្យបានល្អបាទ 잘 돌봐 អឺមើលថែឲ្យបានល្អអញ្ចឹងបានន័យថាខ្ញុំបានសុំឲ្យអ្នកជួយមើលថែក្មេងឲ្យបានល្អ 아이를 잘 돌봐 달라고 부탁했어요. OK អញ្ចឹងយើងមកមើលប្រយោគចុងក្រោយ 음악 소리를 줄여 달라고 부탁합니다. 음악 소리를 줄여 달라고 부탁합니다. សូមអ្នកបន្ថយសំឡេងតន្ត្រីបាទ 음악 소리 សំឡេងតន្ត្រីឬក៏សំឡេងចម្រៀងហ្នឹងបងប្អូនអរគ្នា 줄여 줄여 នេះ 줄이다 បន្ថយ 달라고 부탁합니다 ស្នើសុំឲ្យអញ្ចឹងខ្ញុំស្នើសុំឲ្យអ្នកបន្ថយសំឡេងតន្ត្រី OK អញ្ចឹងខ្ញុំអានជូនបងប្អូនអរគ្នាម្ដងទៀត 문을 닫아 달라고 부탁했어요. 문을 닫아 달라고 부탁했어요. ខ្ញុំបានសុំឲ្យបិទទ្វារបាទអញ្ចឹងប្រយោគទី2 조금만 기다려 달라고 부탁합니다. 조금만 기다려 달라고 부탁합니다. បាទខ្ញុំស្នើសុំឲ្យអ្នកឬក៏សូមអ្នករងចាំបន្តិចទៀតបាទឬក៏សូមអ្នករងចាំបន្តិចបាទ 달라고 នេះយើងអាចបកប្រែថាសូមអ្នកក៏បានដែរបងប្អូនអរគ្នាព្រោះអីយើងស្នើសុំឲ្យអ្នកដទៃធ្វើអ្វីមួយអញ្ចឹងយើងប្រើសូមអ្នកអញ្ចឹងទៅវាងាយដែរបងប្អូនអរគ្នា OK អញ្ចឹងយើងមកមើលប្រយោគទី3 자리 좀 바꿔 달라고 부탁합니다. 자리 좀 바꿔 달라고 부탁합니다. បាទ សូមអ្នកដូរកន្លែងបន្តិចឬក៏សូមជួយដូរកន្លែងបន្តិចបាទ 자리 នេះកន្លែង 좀 바꿔 បាទដូរបន្តិច OK ប្រយោគទី4 아이를 잘 돌봐 달라고 부탁했어요. 아이를 잘 돌봐 달라고 부탁했어요. ខ្ញុំបានសូមឲ្យអ្នកមើលថែក្មេងឲ្យបានល្អ OK ប្រយោគទី5 음악 소리를 줄여 달라고 부탁합니다. 음악 소리를 줄여 달라고 부탁합니다. បាទ 음악 소리 សំឡេងតន្ត្រីសូមអ្នកបន្ថយសំឡេងតន្ត្រីបន្តិចបាទឬក៏ខ្ញុំសូមឲ្យអ្នកជួយបន្ថយឬក៏បន្ថយសំឡេងតន្ត្រីបាទ 음악 តន្ត្រី 소리 សំឡេង 줄여 បាទ 줄이다 បន្ថយ 달라고 부탁합니다 បាទសូមអ្នកជួយបន្ថយសំឡេងតន្ត្រី OK ឥឡូវយើងមករៀនពាក្យនីមួយៗនៅក្នុងប្រយោគសន្ទនារបស់យើងបងប្អូនអរគ្នាបាទអញ្ចឹងពាក្យរបស់យើងទី1 문을 닫다 문을 닫다 បិទទ្វារបាទ 닫다 បិទ 문 ទ្វារបាទ 을 를 បញ្ជាក់ពីកម្មបត្តិបាទអញ្ចឹង 문을 닫다 បិទទ្វារ 조금만 បាទ 조금만 នេះតែបន្តិចបាទ 조금 조금 បន្តិច 만 តែប៉ុណ្ណោះអញ្ចឹង 조금만 នេះតែបន្តិចទេឧទាហរណ៍ថាយើងឲ្យរងចាំតែបន្តិចបាទអញ្ចឹងយើងចង់និយាយថាឧទាហរណ៍ថាយើងចង់ឲ្យគេរងចាំតែបន្តិចទេតែមួយភ្លែតអញ្ចឹងយើងអាចប្រើពាក្យនេះបាន 조금만 បាទ 조금만 조금만 បន្តិច 기다리다 បាទ 기다리다 បាទ 기다리다 នេះរងចាំ OK ពីបន្ទាប់ 자리 បាទ 자리 កន្លែង 자리 자리 좀 바꿔주세요 បាទសូមជួយដូរកន្លែងបន្តិចទេ 자리 កន្លែង 바꾸다 បាទ 바꾸다 바꾸다 ដូរ 바꾸다 돌봐 돌봐 បាទ 돌봐 នេះមើលថែ 돌봐 음악 음악 បាទ 음악 តន្ត្រីបាទអក្សរ 음악 តែ 발음 នៅក្នុងភាសាកូរ៉េ 음악 ដោយសារតែកន្លែងអ៊ីអឺងនេះអត់មានសំឡេងអញ្ចឹងយើងត្រូវរុញ 미음 ឡើងលើបងប្អូនអរគ្នាបាទ 음악 음악 តន្ត្រី 소리 បាទ 소리 សំឡេង 좀 បន្តិច 줄이다 បាទ 줄이다 នេះបន្ថយបាទ 줄이다 잘 ល្អឬក៏ពូកែបាទ 잘 នេះយើងដឹងទាំងអស់គ្នាបងប្អូនអរគ្នា 잘 យើងជួបច្រើន 잘 ល្អឬក៏ពូកែ 자리를 바꾸다 자리를 바꾸다 បាទដូរកន្លែង 자리 កន្លែង 바꾸다 ដូរ OK អញ្ចឹងខ្ញុំអានជូនបងប្អូនអរគ្នាម្ដងទៀត 문을 닫다 បិទទ្វារ 조금만 បន្តិចឬក៏តែបន្តិច 기다리다 បាទ 기다리다 រងចាំ 자리 បាទ 자리 កន្លែង 바꾸다 ដូរឬក៏បដូរ 돌봐 បាទ 돌봐 មើលថែ 음악 음악 តន្ត្រី 소리 소리 សំឡេង 좀 좀 បន្តិច 줄이다 줄이다 បន្ថយ 잘 ល្អឬក៏ពូកែ 자리를 바꾸다 បាទដូរកន្លែង OK មេរៀនថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយបងប្អូនអរគ្នាបាទបងប្អូនអរគ្នាសូមកុំភ្លេចរំលឹកពាក្យហើយនឹងប្រយោគសន្ទនាដែលយើងបានរៀនមុននេះឲ្យបានទាំងអស់គ្នាផងដើម្បីកុំឲ្យភ្លេចបងប្អូនអរគ្នាហើយបងប្អូនអរគ្នាដែលពេញចិត្តវីដេអូនេះសូមកុំភ្លេចចុច like ឬក៏ Subscribe Channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗរៀងរាល់ថ្ងៃទៀតបងប្អូនអរគ្នាបាទយើងជួបគ្នានៅមេរៀនក្រោយទៀតជម្រាបលា។